chimiep suo bong bong dai kompong tuasna channel robos nieng khnyom chi ti metrey khana pe ni nieng khnyom sophia kompong chho leu pom phseing muoy tiet ni pom thmey ni pom ka pi mon dai khnyom thot a pel mon no bong nu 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 kalaing dai khnyom snak no mon no a lou khnyom kompong tae chho leu pom muoy tiet dai neu chot sat chieng pel thomada chong bae bong bong tha neu ni keu neu bang snak ទួលពាន់តឡៃក្នុងខេត្តព្រៃវែងដែលជាកន្លែងមើលសត្វនៅខាងខេត្តព្រៃវែងហើយខ្ញុំមិនច្បាស់ថាតើនៅតំបន់ផ្សេងខេត្តផ្សេងមានសត្វច្រើនអញ្ចឹងអត់ទេប៉ុន្តែជាលើកទី1របស់ខ្ញុំជាលើកដំបូងដែលខ្ញុំមកឃើញសត្វច្រើនយ៉ាងនេះសត្វស្លាបអត់និយាយតែមីអត់និយាយសត្វទន្សោងទេបងនិយាយតែពីសត្វស្លាបទេតំបន់បឹងស្នែពូលតក់បឹងស្នែទួលពាន់តឡៃមានសัตว์ច្រើនណាស់បងមានសัตว์មកកណោខ្ញុំមិនដឹងសัตว์អីខ្លះឯងចាំមើខាងពូពជាសហគមន៍គាត់មកខ្ញុំនឹងសុំសម្ភារគាត់ថានៅក្នុងហ្នឹងមានសัตว์អីខ្លះហើយពូប្រាប់ខ្ញុំថាបន្តិចទៀតខ្ញុំអាចចុះទៅចិត្តកន្លែងសបុកថតកូនថតសัตว์ដែលនៅពីក្រោយខ្ញុំរីករាយនឹងទៅថតព្រោះខ្ញុំចង់ឃើញទស្សនវិជ្ជាហ្នឹងយូរហើយមួយទៀតខ្ញុំគិតថាបើសិនបើថតឲ្យកាន់តែចិត្តក៏បងប្អូនដែលកំពុងទស្សនាស្រួលមើលដែរហើយខ្ញុំក៏ស្រួលមើលដែរស្រួលបរិយាយដែរអញ្ចឹងអរគុណបងបងខ្ញុំនឹង insert រូបខាងក្រោយតាក់ទងនឹងសัตว์ផ្សេងផ្សេងហ្នឹងឲ្យបងបងនៅមើលនៅពេលក្រោយអរគុណបងមួយទៀតផ្ដាំបង creator YouTube ផ្សេងផ្សេងអញ្ជើញមកបងស្នែពូទួលពាន់តល័យមកសัตว์ច្រើនណាស់បងអាចមកដឹកទស្សនភាពបានហើយអ្នកទស្សនាក្នុងខេត្តផ្សេងមិនថាតែខេត្តព្រៃវែងទេខាត់កដាលដែលនៅជាប់ព្រៃវែងដែលខ្ញុំតែងទៅសួរគាត់ថាបងស្គាល់កន្លែងមើលសត្វអត់គាត់ថាគាត់អត់ស្គាល់ទេអ្នកខ្លះសុំបីតែនៅព្រៃវែងហ្នឹងក៏អត់ដឹងថាកន្លែងមើលសត្វហ្នឹងត្រង់ណាដែរអញ្ចឹងហើយផ្ដាំផ្ញើទៅដល់ព្រៃមិត្តផ្ដាំផ្ញើទៅដល់អ្នកទស្សនាដែលមិនស្គាល់តំបន់អភិរក្សសត្វនេះឲ្យដឹងថានៅក្នុងខេត្តព្រៃវែងក៏មានតំបន់អភិរក្សសត្វអាចអញ្ជើញមកមើលបានបង